បាទមកគ្រានេះគឺជា Toyota Fortuner ស៊េរីឆ្នាំ2019សាលេខខ្ពស់ដែរសាលេខ 2BG ហើយមកគ្រឿងនេះដែរសាច់ដៃអត់មានបាញ់ថ្នាំទេបាញ់តាកាងមុខនិងកាងក្រោយតិចតួចឥឡូវខ្ញុំដើរមើលមកជុំអានេះលក្ខខណ្ឌនេះគឺយើងអត់តាន់លាងទឹកទេយកមកប៉ុណ្ណាទៅនៅប៉ុណ្ណោះមានឆ្កូតតិចតួចនេះប៉ូលីដាច់ចេះសម្រាប់018ឡើងទៅគឺប្រើម៉ាស៊ីន2.8ហើយមួយនេះគឺ019ម៉ាស៊ីន2.8កម្លាំងសេះបាន175សេះបោបលេខ6វគ្គអូតូហើយផ្នែកខាងក្នុងគឺពណ៌បែបនេះសម្រាប់018 19 20ខាងក្នុងពណ៌ដូចនេះទាំងអស់OK ហើយផ្នែកខាងក្រោយចឹងប្រភេទ Fortuner ជាប្រភេទកៅអី3ជួរ7កៅអីកៅអីជួរទី2ហើយសម្រាប់ការចូលទៅខាងក្រោយយើងគ្រាន់តែកាច់អានេះមួយមកអានេះគេហៅថា one touch up កាច់មួយគឺវាកន្លោះឡើងអានេះយើងអាចចូលទៅផ្នែកខាងក្រៅបានអញ្ចឹងផ្នែកខាងក្នុងគឺមានសភាពធំទូលាយសម្រាប់គ្រួសារដែលមានសមាជិកដល់7នាក់អាចពិចារណាប្រភេទនេះបានប្រភេទម៉ាស៊ូត100គីឡូស៊ីត្រឹមតែ6ទៅ7លីត្រម៉ាស៊ូតអញ្ចឹង019ពុំផ្លូវមួយឆ្នាំបច្ចុប្បន្ននៅសល់40មុននៅផ្នែកខាងក្រោយចឹងផ្នែកខាងក្រោយគឺមាន sensor ក្រោយពីរគ្រាប់កាមេរ៉ាក្រោយមួយកៅអីជួរទី3ហើយយើងអាចបត់បានសបកកង់អីគឺនៅថ្មីលក្ខខណ្ឌគឺនៅស្អាតច្រើនឡាននេះតម្លៃត្រឹមតែ42900អាចធ្វើការចរចាបាននេះកញ្ចក់ទាំង4គឺអូតូទាំង4នេះកញ្ចក់ក្តោបឬក៏លានេះអានេះប៊ូតុងបិទបើក sensor នេះបើកគូតក្រោយនិងបើកបិទ power door power door ទ្វារខាងក្រោយទ្វារទី5គីឡូ97000គីឡូគីឡូ original មានការកែសម្រួលទេនៅលើដៃចកូតអានេះប៊ូតុងបន្ថែមថយសំឡេងដូរបទចម្រៀងលើកដាក់ទូរស័ព្ទបញ្ជាទៅលើ MID អានេះ cruise control ប្រព័ន្ធកំសាន្ត touch screen មានប្រព័ន្ធកំសាន្តមាន FM ចាក់ disc USB ជាប់ Bluetooth នេះគឺប្លុកម៉ាស៊ីនជាក់ចឹងប្រភេទនេះគឺជាប្រភេទ part time four wheel drive យើងមាន H2 H4 L4 H2 នេះគឺប៉ុង1 H4 ប៉ុង2សម្រាប់រត់លឿនបាន L4 គឺនៅពេលដែលចុះផង DAC ប្រព័ន្ធចុះចំណោត OK អានេះ drive mode យើងមាន eco mode សំចៃ power mode stop អានេះ diff lock lock ពងខាងក្រោយផ្ដាច់ប្រព័ន្ធទប់នឹងផ្ដាច់ traction control តែសម្រាប់បងប្អូនដែលមានតម្រូវការប្រភេទ Fortuner ឥឡូវយើងមានចូលហើយ019ហើយ019 020គឺអត់ខុសគ្នាទេគឺដូចគ្នាទេទីតាំងក្រុមហ៊ុននៅផ្លូវ60ម៉ែត្រនៅជិត Aeon 3ទទួលដោះដូរគ្រប់ស៊េរីហើយក៏អាចរំលោះផ្ទាល់ជាមួយនឹង Toyota Finance បាន។